បន្ទាប់ពីរៀបសាឡុងចូលផ្ទះហើយបងប្អូនទាំងគ្នាឥឡូវនេះដល់វគ្គម្ចាស់ផ្ទះបាទរាប់លុយឲ្យម្ចាស់សាឡុងណាបងប្អូនទាំងគ្នាអាសាឡុងនេះតម្លៃប៉ុន្មានបង អឺតម្លៃ7000 7000ហើយចុះមានអាថ្លៃជាងហ្នឹងអត់ មានតម្លៃដល់20000ជាងក៏មាន30000ជាងក៏មានឲ្យតែភ្ញៀវ វ៉ាវហើយចុះមានអាធូរថ្លៃជាងហ្នឹងអត់ធូរថ្លៃជាងសាឡុងអាធូរនេះ អឺធូរថ្លៃជាងហ្នឹងអឺមានប៉ុន្តែយើងអត់សូវបានធ្វើទេ OK បងប្អូនទាំងគ្នាអញ្ចឹងបងប្អូនទាំងគ្នាដែលគាត់ចង់បានសាឡុងស្អាតអីអាចតាក់ទងទៅគាត់បានបងឈ្មោះគេ page អី អឺហាងមណ្ឌលគិរី អូហាងមណ្ឌលគិរីបងបាទជួយ promote ឲ្យទៀតបាទព្រោះឲ្យឃើញសាឡុងស្អាតមែនបងប្អូនទាំងគ្នាបាទគឺស្អាតខ្លាំងមែនទែនចាក់មកគឺហឹបណែនតែម្ដងបងប្អូន យើងនេះគឺតម្លៃធូរថ្លៃជាងគេណាមានថ្លៃជាងហ្នឹងទៀត អូមាន20000មាន30000ទៀតអូញាក់សាច់ហ្មងបាទអរគុណច្រើនបងបាទអរគុណបងអរគុណបាទអញ្ចឹងធីរីឥឡូវមានអារម្មណ៍មិនដែរ មានអារម្មណ៍ថាសប្បាយចិត្តព្រោះដោយសារ មើលធ្វើទៅទៅអង្គុយធ្វើជាជំទាវមួយមើលនេះ អត់អីតើហ៊ានហែក អត់ទេទៅអង្គុយពីលើទៅបានហើយអង្គុយពីលើមកធ្វើអង្គុយធ្វើជាជំទាវអឺជំទាវមកជំទាវគេរៀបអត់ចឹងមែន ចាអូពាក់ខ្លាយអង្គុយចឹងបែបរំទុំចឹង OK អរគុណច្រើនបង អរគុណបងអរគុណបាទចង់ឲ្យថាថ្ងៃនេះបងប្អូនទាំងគ្នាបាទគឺបាទបងបាទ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 អរគុណបងអរគុណចង់ឲ្យថាបងប្អូនទាំងគ្នាបាទវាំងណូនក៏ថ្ងៃនេះក៏ចាប់ហើយគឺស្អាតខ្លាំងមែនតើតែម្ដងនេះគឺតិចតិចណាបងប្អូនបាទអត់សូវដេកគាត់ច្រើនទេបាទគាត់សាបសាបបងប្អូនទាំងគ្នានេះបាទអូយយមែនគាត់ដាក់ប៉ុណ្ណឹងគាត់គាត់ឃើញគឺចង់អូយក៏ទួយថ្ងៃអូមើលថាមួយបាទ ស្អាតវ៉ាវ អូយ អញឡើងជំទាវឥឡូវឡើងជំទាវ អត់ទេគេធ្វើជំទាវបាទបាទឥឡូវដាំដាំមើលផ្ទះសិនបាទនេះបងប្អូនទាំងគ្នាស្អាតណាស់ចាំទៅទៀតខ្ញុំនាំបងប្អូនទាំងគ្នាទៅបន្ទប់ទៅមើលបន្ទប់ខាងលើខែទៀតអូយមែនគឺស្អាតសាហាវនិយាយទៅប៉ាធូដឹងហើយជាអាយអាដាមឆាប់ឆាប់ទៅអត់ អូសប្បាយចិត្តបងជូនពរ មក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  ជូនពរឲ្យខ្លួនឯងខ្លាចជាតកែចង្រិតធំ តាមឡើងទៅលើ អូឡើងទៅលើទៀតតា តោះ អញ្ចឹងមុនដល់បងប្អូនទៅមើលវីដេអូបន្តទៀតបងប្អូនមានដឹងអត់បាទសលេជូតមុខអេសារបស់យើងបាទផលិតចេញពីប្រទេសជប៉ុនទៅតែចូលស្តុកថ្មីថ្មីក្តៅក្តៅហុយហុយណាបងប្អូនទាំងគ្នាអាយយកំប៉ុងគឺស្រស់ស្អាតខ្លាំងតែម្ដងហើយសម្រាប់ UV ការពារតែថ្ងៃរបស់យើងក៏ផលិតចេញពីប្រទេសជប៉ុនដែរបងប្អូនទាំងគ្នាបាទអញ្ចឹងសម្រាប់បងប្អូនគ្នាដែលគាត់ធ្លាប់ប្រើប្រាស់ជាមួយសលេជូតមុខអេសាគឺបងប្អូនដឹងពីគុណភាពហើយបាទគឺល្អផកសាហាវខ្លាំងមែនតែម្ដងមិនថាបងប្អូនដែលគាត់មានបញ្ហាមុខមុនបាទមុនតូចមុនធំមុនខ្ទុះមុនបាយឈាមអីហ្នឹងបងប្អូនទាំងគ្នាបាទជួចឹងបាទបងប្អូនទាំងគ្នាបាទអូយមែនជួដល់គឺជួយសម្អាតស្បែកមុខរបស់យើងហើយជួយសម្រួលកោសិកាចាស់ចាស់បង្កើតកោសិកាថ្មីថ្មីធ្វើឲ្យស្បែកមុខរបស់យើងក្មេងជាងវ័យភ្លឺថ្លាស្អាតតែម្ដងណាអូយបងប្អូនទាំងគ្នាជួចឹងបាទបងប្អូនទាំងគ្នានេះបាទអូយឃើញហើយបងប្អូនទាំងគ្នាបាទគឺស្បែកមុខភ្លឺស្រស់ស្អាតតែម្ដងនិយាយមែនជួតែម្ដងជួចឹងបាទបងប្អូនទាំងគ្នានេះបាទយីមែនជួបមួយថ្ងៃមួយស្លឹកណាបងប្អូនទាំងគ្នាគឺវាជួយព្យាបាលមិនបញ្ហាបងប្អូនដែលគាត់មានបញ្ហាមុនតូចមុនធំខ្ទុះមុនបាយឈាមហ្នឹងគឺជួយស្កាគឺជួយគឺជួយព្យាបាលបានល្អខ្លាំងមែនតើតែម្ដងបងប្អូនទាំងគ្នាបាទជួបចឹងបាទនេះបាទអូហើយសម្រាប់សលេជមុខរបស់យើងខ្ញុំសូមប្រាប់បងប្អូនបន្តទៀតណាមិនមែនបងប្អូនទាំងគ្នាជួបមុខហើយទៅលាងទឹកណាបងប្អូនទាំងគ្នាបាទសម្រាប់សលេជមុខរបស់យើងគឺសលេជមុខព្យាបាលចឹងបងប្អូនគ្នាបាទលុបមុខហើយចាំជួបជាមួយសលេរបស់យើងហើយបងប្អូនដែលគាត់មាន night cream ចាំ apply ពីលើហ្នឹងទៅបងប្អូនទាំងគ្នាចឹងបងប្អូនគ្នាដឹងអត់បាទឈុតនេះបងប្អូនគ្នាបាទតម្លៃពេញ40ដុល្លារប៉ុន្តែមាន promotion ដល់សល់តែ18ដុល្លារទេបងទទួលបានជាមួយបាទសលេជុតមុខអេសាកំប៉ុងធំមួយបាទទទួលបានជាមួយនឹងបាទ UV ការពារកណ្ដាលថ្ងៃ50 sun cam បន្តិចទៀតបងប្អូនទាំងគ្នាបាទចឹងឈុតនេះ18ដុល្លារបងប្អូនទាំងគ្នាតែលាក់លេខទូរស័ព្ទបងទីតាំងឥឡូវនេះបាទ free សម្រាប់ដកជូនបងប្អូន25ខែក្រុងទៀតបាទចឹងបងប្អូនក៏ចង់បានគឺអាចធ្វើការ chat ជុំ page តែលាក់លេខទូរស័ព្ទបន្តនៅក្នុងវីដេអូនឹងបាន